ជាសួស្តីដល់មិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំមកសូមរៀនជីវវិទ្យាសំណួរទី6នៅក្នុងស្លឹករុក្ខជាតិនឹងមាន3ស្រទាប់មាន epiderm លើក្រោមស្រទាប់ស្ពូននិងស្រទាប់បរិសាហើយស្រទាប់ epiderm លើក្រោមនឹងវាមាននទីការពារទៅដោយវាមាននទីការពារទៅដោយវាមាននទីការពារទៅលើផ្ទៃរុក្ខជាតិនៅលើផ្ទៃរុក្ខជាតិហើយផ្ទៃរុក្ខជាតិនឹងមានរន្ធតូចៗជាច្រើនដែលហៅថាស្តម៉ាសម្រាប់បន្ទប់ឧស្ម័នហើយស្រទាប់ស្ពូននឹងវាមានស្រទាប់ស្ពូននឹងដែលវាមាននទីផ្ទុកសរសៃស៊ីឡាញនិងផ្លូវអែមហើយស្រទាប់នេះគេហៅថាស្រទាប់មេហើយស្រទាប់ប៉ារ៉ាសានឹងក្លរ៉ូហ៊ីលផ្ទុកក្លរ៉ូផ្លាសដែលផ្ទុកដែលមានជាតិប៉បបេតុងក្នុងស្រទាប់នោះមាននទីសម្រាប់ធ្វើរស្មីសំយោគដើម្បីបង្កើតបានសមាសធាតុក្លុយកោសហើយប្រៀបធៀបម៉ូណូកូឌីលេដូនិងឌីកូឌីលេដូម៉ូណូកូឌីលេដូនឹងវាមានលក្ខណៈដូចគ្នាផ្កាគ្រាប់ការពារទៅដោយសម្បកហើយផ្កាជាសរីរាង្គភេទហើយចំណែកដែលខុសគ្នាវិញគឺម៉ូណូកូឌីលេដូមានស្លឹកទម្រង់ស្របហើយឌីកូឌីលេដូនឹងមានស្លឹកទម្រង់បែកស្មែងហើយគ្រាប់របស់ម៉ូណូកូឌីលេដូនឹងមានកោដុង1ហើយគ្រាប់របស់ឌីកូឌីលេដូនឹងមានកោដុង2ហើយផ្ការបស់ម៉ូណូកូឌីលេដូនឹងមាន3ស្រទាប់ឬពហុគុណនៃ3ហើយផ្ការបស់ឌីកូឌីលេដូនឹង4ឬ5ស្រទាប់ហើយដើមរបស់ម៉ូណូកូឌីលេដូនឹងបាច់សរសៃនាំរាយប៉ាយហើយឌីកូឌីលេដូដើមវាមានបាច់សរសៃនាំជារាងរង្វង់ហើយឬរបស់ម៉ូណូកូឌីលេដូនឹងឬបែកស្មែងហើយឬរបស់ឌីកូឌីលេដូនឹងឬបែកឬកែវហើយប្រៀបធៀបការផ្សេងលក្ខណៈខុសគ្នាមានទម្រង់រូបរាងក្លិនទ្រង់ទ្រាយហើយលក្ខណៈដូចគ្នាត្របកស្លឹកកញ្ចុំកេសរញីនិងកញ្ចុំកេសរឈ្មោលហើយបានជាផ្កាមានពណ៌ស្រស់ឆើតឆាយហ្នឹងគឺដើម្បីទាក់ទាញសាច់លំអងដើម្បីធ្វើរស្មីសំយោគហើយកញ្ចុំកេសរឈ្មោលហ្នឹងមានផ្នែកដូចជាផ្លោកលំអងផ្ទុកគ្រាប់លំអងចំណែកឯទម្រង់កេសរញីហ្នឹងជាទម្រង់ផ្លោកលំអងហើយផ្នែកផ្សេងរបស់ផ្កាហ្នឹងមានស្របកស្រទាប់កញ្ចុំកេសរញីនិងកញ្ចុំកេសរឈ្មោល